ការលើកឡើងនេះធ្វើឡើងបន្ទាប់ពីក្រសួងមហាផ្ទៃចេញសេចក្តីជូនដំណឹងមួយទៅអាជ្ញាធរធនីខេត្តពីករណីឆ្លងរាលដាលជំងឺកូវីដ-19នៅក្នុងពន្ធនាគារនិងមណ្ឌលអប់រំកែប្រែគ្មានប្រសិទ្ធភាពការលើកឡើងនេះធ្វើឡើងបន្ទាប់ពីក្រសួងមហាផ្ទៃចេញសេចក្តីជូនដំណឹងមួយទៅអាជ្ញាធរធនីខេត្តពីករណីឆ្លងរាលដាលជំងឺកូវីដ-19ដល់អ្នកជាប់ឃុំនិងមន្ត្រីអនុរិយពន្ធនាគារនិងមណ្ឌលអប់រំកែប្រែមួយចំនួនអ្នកស
bay bên thu bên thoi phiệp trong yên nền từ chia đầm nó sải chơi top từ nâng vị thiên ca tụp cắt nâng bằng ca chlong rìa đá chùm người covid 19 không pun từ nề kia mà đại dụ chôn khai thao vỡ lộ hôn văn nạ cứ lục sải ti mà rí thay thao lục sải bầm bị sọc tục cồn đại ruột nơi không pun từ nề kia bơi xó tèn khmien cầm hó nâng bắt đầm nâng chỉ tràn khai mộc nỉ lục sải tháp phiệp trong yên nền cứ chia rương sầm khắn đại trắc đắc sải đầm bay tụp cắt ca chlong rìa đá chùm người nít không pun từ nề kia Chấm nay em đã đai sạc mà chôn sân cung nạn niêng chương Đà Rà Vì, cư lục sầy thạch thị đá. Đài con cùng phong chọp không khăn ông bốn thần nê kia rì thần nê phần nông bình bè gì. Thả anh thà nơi khăn ông bốn thần nê kia, miên bánh hà khóa tật bà. Nâng à hà hộp chọc mần toàn cực cơn, rùm tàng sản phía bần tục tội chẳng yết hộp chọl. Đài bị bạ chlai tốp tên nâng vị thiên ca rộ bọc cửa xuân sục hà phí bál, đạm bây tục sát ca chlong riêng đá, nâng bằng ca chung ngư COVID đạp rạm buôn ban nở lời. Lục sầy xin ai tù la ca phần lươn nằm nài ca cắt cả đấy, đạm bây chạp bàn đang khó trớ. Thế bật ấy lục sầy rùm băng tha con lục sầy khá miên tù cầm hốc, đài kì ách nâng chạp bàn nơi cả khùng. Miền tức ở khi ngôn cực cron, miền tình hà lấy bỏ khá chui khi tới, rồi mới cắt thoi phiếp cả đau dẫn hết á. Xong rồi khi hộp chọc nữa, bàn chạy tên chân cha. À nâng viết thẻ tôn, nâng chỉ vật ca rô nớ, nâng tin nâng hay có vì ai chờ. Sắp chọp cho mỗi nâng chung ngữ đấy, và thay dương hộp cực cron, dương rô nớ miền nam mây nâng có vì thua ở dương, vì miền tham một bôl mà giang chân ai tư tục cắt á. ការឆ្លងជំងឺនឹងបានច្រើនដែរក្មួយចា៎ប្រតិកម្មនេះធ្វើឡើងបន្ទាប់ពីក្រសួងមហាផ្ទៃចេញសេចក្តីជូនដំណឹងមួយកាលពីថ្ងៃទី9ខែមិថុនាទៅអាជ្ញាធររាជធានីខេត្តពីករណីឆ្លងរាលដាលជំងឺកូវីដ-19ដល់អ្នកជាប់ឃុំនិងមន្ត្រីអនុរក្សពន្ធនាគារនិងមណ្ឌលអប់រំកែប្រែមួយចំនួន ឆ្លើយតបទៅនឹងវិធានការនេះក្រសួងមហាផ្ទៃបញ្ជាក់ថាចំពោះមណ្ឌលអប់រំកែប្រែនិងពន្ធនាគារដែលរកឃើញករណីវិជ្ជមានជំងឺនេះអាជ្ញាធរនឹងអង្គភាពពាក់ព័ន្ធត្រូវយកចិត្តទុកដាក់ផ្ដល់ការគ្រប់គ្រងដល់ពន្ធនាគារព្យាបាលអ្នកជំងឺពង្រឹងការអនុវត្តវិធានការសុខាភិបាលកុំឲ្យឆ្លងបន្ថែមទៀតរីឯមណ្ឌលអប់រំកែប្រែនិងពន្ធនាគារដែលមិនទាន់មានការឆ្លងត្រូវអនុវត្តវិធានការសុខាភិបាលធ្វើអនាម័យតាមកន្លែងការងារ នឹងតាមបន្ទប់ឃុំឃាំងដោយជាពាក់ម៉ាស់ការលាងសម្អាតដៃដោយសាប៊ូទឹកអាល់កុលវាស់កម្ដៅលើមន្ត្រីអនុរក្សពន្ធនាគារនិងអ្នកជាប់ឃុំនិងត្រួតពិនិត្យសុខភាពអ្នកចាញ់ចូលប៉ុន្តែលិខិតនេះមិនបានបង្ហាញពីចំនួនពន្ធនាគារនិងអ្នកជាប់ឃុំថាឆ្លងមានចំនួនប៉ុន្មាននោះទេតាំងពីព្រឹត្តិការណ៍សហគមន៍26កុម្ភៈរហូតមកដល់ពេលនេះជំងឺកូវីដ-19បានឆ្លងចូលទៅដល់ពន្ធនាគារចំនួន6និងអ្នកជាប់ឃុំរាប់រយអ្នកឆ
ដោយឡែកអង្គការសិទ្ធិមនុស្សអន្តរជាតិថាខ្លួនមានព័ត៌មានសម្ងាត់ថាពន្ធនាគារប៉េស៊ីឬពន្ធនាគាររាជធានីភ្នំពេញ មានអ្នកជាប់ឃុំរាប់រយនាក់ឆ្លងជំងឺនេះដែរប៉ុន្តែរដ្ឋាភិបាលលាក់បាំងព័ត៌មាននេះ
ពាក់ព័ន្ធទៅនឹងបញ្ហានេះនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតយល់ឃើញថាវិធានការរបស់ក្រសួងមហាផ្ទៃដែលដាក់ចេញពេលនេះមិនអាចទៅរួចនោះទេវាគ្រាន់តែជាផ្នែកមួយនៅក្នុងការពង្រឹងវិធានការបន្ថែមប៉ុន្តែអ្វីដែលសំខាន់នោះគឺមានតែការរំដោះភាពចង្អៀតណែនប៉ុណ្ណោះ ព្រោះយ៉ាងណាស់ស្ថាប័នដែលពាក់ព័ន្ធរួមទាំងតុលាការផងនឹងគឺពិនិត្យពិចារណាទៅលើមធ្យោបាយទៅលើវិធីណាតាមផ្លូវច្បាប់ដែលអាចមានការដោះលែងអ្នកចំពោះអ្នកជាប់ឃុំម្ដងអាសន្នក្នុងក្រៅឃុំម្ដងអាសន្នទៅហើយពន្យល់នីតិវិធីក្នុងការជំនុំជម្រះហើយនឹងពិនិត្យមើលទៅលើអ្នកដែលជាប់ឃុំជិតផុតទោសហើយជាដើមនឹងជាពិសេសអ្នកដែលអភិភាពទៅជាវ័យចំណាស់ ជនពិការស្រីមានតិចពោះអានិតិជនឬក៏ស្រីមានកូនតាមម្ដាយអីជាដើមជុំវិញការស្នើដោះលែងអ្នកជាប់ឃុំនេះអ្នកនាំពាក្យក្រសួងយុតិធម៌លោកចិនម៉ាលីនចោទសឹកដីថ្លែងការរួមរបស់អង្គការសង្គមស៊ីវិលចំនួន20ដែលអំពាវនាវឲ្យរដ្ឋាភិបាលដោះលែងអ្នកជាប់ឃុំដែលមានទោសស្រាលស្រាលនិងអ្នកទោសម្នាក់សិកាទាំងអស់ថាមានចរិតនយោបាយនិងបង្កប់បញ្ជាតុលាការលោកចិនម៉ាលីនផ្ដល់អំណះអំណាងដល់ដែលថា នៅកម្ពុជាពុំមានអ្នកទោសនយោបាយឬអ្នកទោសម្នាក់សិកាទេគឺមានតែអ្នកនយោបាយដែលមានទោសផ្ទុយទៅនឹងការលើកឡើងនេះនាយករងនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ប្រចាំតំបន់អាស៊ីលោកហ្វីលរ៉ូតប៊ឺតសនយល់ថាមានអ្នកជាប់ឃុំច្រើនណាស់ដែលជាប់ឃុំបណ្ដោះអាសន្នដោយសារមូលហេតុនយោបាយនិងការចោទប្រកាន់ទាំងបំពេញនិងរងចាំសវនាការដែលគួរតែដោះលែងពួកគេដើម្បីកាត់បន្ថយភាពចង្អៀតណែននៅក្នុងពន្ធនាគារនិងបង្ការការឆ្លងរាលដាលជំងឺ COVID-19 ចានីខ្ញុំខែសុនងអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាល់លូននេះជាទីមេត្រីតកតងនឹងស្ថានភាពជំងឺកូវីដ-19ទូទៅអ្នកស្លាប់ដោយសារតែជំងឺនេះបានកើនឡើងដល់ទៅជិត300នាក់គិតមកត្រឹមថ្ងៃពុធទី9ខែមិថុនាម្សិលមិញបន្ទាប់ពីអ្នកជំងឺ11នាក់ទៀតបានស្លាប់នៅក្នុងមួយថ្ងៃចំណែកឯតួលេខអ្នកឆ្លងថ្មីវិញមានជាង700នាក់បន្ថែមទៀតនៅក្នុងនោះភាគច្រើនជាករណីឆ្លងនៅក្នុងសហគមន៍ នៅក្នុងថ្ងៃដដែលនោះយ៉ាងហោចណាស់មានកម្មករជិត300នាក់នៅរោងចក្រ Grand Twin International ឬ QMI នៅឯខណ្ឌពូសែនជ័យឆ្លងជំងឺនេះភ្លាមៗនោះអាជ្ញាធររាជធានីភ្នំពេញបានបិទគប់តំបន់មួយចំនួននៅក្នុងសង្កាត់ចោមចៅទី2និងទី3សម្រាប់រយៈពេល2សប្តាហ៍គិតចាប់ពីថ្ងៃទី10ខែមិថុនានេះដល់ថ្ងៃទី21ខែមិថុនាតំបន់ខ្លះនៅក្នុងភូមិសាស្ត្រទាំងនេះខ្លាយជាតំបន់លឿងទុំ នៅក្នុងពេលជាមួយគ្នានេះអ្នកជំងឺកូវីដ-19នាំចូលពីក្រៅប្រទេសបានកើនឡើងខ្ពស់បំផុតរហូតដល់ក្បែរ 60នាក់នៅក្នុងថ្ងៃទី9ខែមិថុនានោះក្រសួងសុខាភិបាលមិនបានបញ្ជាក់ថាករណីនាំចូលទាំងនេះបានមកពីប្រទេសណានោះទេក៏ប៉ុន្តែកន្លងមកភាគច្រើននៃអ្នកឆ្លងជំងឺនេះដែលនាំចូលមកពីក្រៅគឺជាពលករខ្មែរដែលត្រឡប់មកពីធ្វើការនៅប្រទេសថៃដោយសារតែប្រទេសថៃមានករណីឆ្លងជំងឺនេះនៅក្នុងមួយថ្ងៃប្រហែល 2500នាក់ជាមធ្យមនៅក្នុងរយៈពេលប៉ុន្មានថ្ងៃចុងក្រោយនេះគិតមកត្រឹមថ្ងៃទី 9ខែមិថុនាកម្ពុជាមានអ្នកកើតជំងឺកូវីដ-19សរុបជាង36,000នាក់ក្នុងនោះអ្នកជាសះស្បើយមានជាង25,000នាក់ឯអ្នកជំងឺជាង7,000នាក់ទៀតកំពុងតែសម្រាកព្យាបាលនៅឡើយ បាល់លូននេះជាទីមេត្រីមន្ត្រីគណៈបកប្រឆាំងនិងអ្នកវិភាគអះអាងថាការចែកអំណោយជូនប្រជាពលរដ្ឋមិនមែនជាដំណោះស្រាយយូរអង្វែងនោះឡើយ តាអ្វីទៅដែលគួរតែជាដំណោះស្រាយមានប្រសិទ្ធភាពយូរអង្វែងដើម្បីឲ្យប្រជាពលរដ្ឋមានភាពរឹងមាំនិងលែងរស់នៅដោយពឹងតែអំណោយបែបនេះតទៅទៀតសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពីស្ដារជំនាញរឿងនេះនាពេលបន្តិចទៀតនេះសូមអរគុណ បាល់លូនអ្នកស្ដាប់ជាទីមេត្រីសកម្មជនបរិស្ថានមិនរំពឹងថាធនធានប្រេងកាតអាចជួយដល់សេដ្ឋកិច្ចជាតិនិងផ្ដល់ផលប្រយោជន៍ដល់ប្រជាពលរដ្ឋខ្មែរនោះឡើយការលើកឡើងនេះធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលបានប្រញាប់ប្រញាល់រៀបចំពិធីប្រគល់និងទទួលកែវផ្ទុកប្រេងដំណក់លើកដំបូងរបស់កម្ពុជាភ្លាមៗក្រោយពេលដែលក្រុមហ៊ុនបូមប្រេងគ្រីសអេនជីបានប្រកាសខ្សែធនពួកគាត់អះអាងថារបបលោកហ៊ុនសែនកំពុងតែទទួលរងភាពអា
ជ័យនៅក្នុងវិស័យប្រេងកាតនេះបាទលោកលេងម៉ាលីមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះរបបលោកហ៊ុនសែននៅថ្ងៃទី9មិថុនាបានប្រញាប់ប្រញាល់រៀបចំពិធីតម្កល់កែវផ្ទុកប្រេងដំណក់ដំបូងរបស់កម្ពុជាដែលរកឃើញដោយក្រុមហ៊ុន Chris Energy នៅចុងឆ្នាំ2020ពេលដែលក្រុមហ៊ុនប្រេងមួយនេះប្រកាសខ្សែធនសកម្មជនបរិស្ថានយល់ថានេះគឺជាសញ្ញាអវិជ្ជមានសម្រាប់វិស័យប្រេងកាតនៅកម្ពុជាដែលបង្ហាញពីភាពអាម៉ាស់
និងបរាជ័យរបស់រដ្ឋាភិបាលលោកហ៊ុនសែនដែលតែងតែយកបញ្ហាប្រេងនេះធ្វើជាយុទ្ធនាការអួតអាងពីជោគជ័យនៃការគ្រប់គ្រងប្រទេសក្រោមលោកសន្តិភាពរបស់បពុះខ្លួនស្ថាបនិកអង្គការមេដាធម្មជាតិលោក Alejandro González Davidson ហួសចិត្តដែលរបបលោកហ៊ុនសែនរៀបចំពិធីប្រគល់និងទទួលប្រេងដំណក់ដំបូងរបស់កម្ពុជានេះប្រជែងគ្នាក្នុងពេលដែលក្រុមហ៊ុនវិនិយោគលើវិស័យនេះបានប្រកាសខ្សែធនលោកមិនសង្ឃឹមថាក្រុមហ៊ុនបូមប្រេងកាតនៅកម្ពុជានេះអាចដំណើរការទៅមុខបាននោះទេព្រោះប្រេងកាតនៅកម្ពុជាតិចហើយបច្ចុប្បន្នតម្លៃប្រេងកាតលើទីផ្សារក៏ទាបទៀតផងលោកហៅដំណក់ប្រេងកាតដំបូងរបស់រដ្ឋាភិបាលដែលប្រកាសប្រាប់គេឯងនោះថាអាចនឹងក្លាយជាដំណក់ប្រេងកាតចុងក្រោយរបស់របបលោកហ៊ុនសែនក៏មិនឃើញចំណុចណាមួយដែលមានមោទនភាពឬក៏ដែលមានបរជ័យអីសម្រាប់ប្រជាជនខ្មែរទេគឺមានតែរឿងអាម៉ាស់ប៉ុន្តែមិនមែនអាម៉ាស់សម្រាប់កម្ពុជាហើយមិនមែនអាម៉ាស់ដល់ប្រជាជនខ្មែរទេគឺអាម៉ាស់ដល់របបលោកហ៊ុនសែនហើយបើសិនជាលោកហ៊ុនសែននៅមានគេថាសក្តិថ្លែងឆ្នោគាត់ចង់កាត់បន្ថយអាប៉ុលប៉ះពាល់នៃរឿងហ្នឹងគឺគាត់សំទោសដល់ប្រជាជនខ្មែរហើយបកស្រាយឲ្យក្បោះក្បាយហេតុអីដែលមិនខែមុនយើងថានឹងមានលុយប៉ណេះប៉ណេះលាទៅកម្ពុជានឹងក្លាយទៅជាប្រទេសផលិតប្រេងកាតបែរជាឥឡូវក្រុមហ៊ុន Chris Energy ខ្សែធន With you as Israel មិនអាចតាក់ទងអគ្គនាយកដ្ឋានប្រេងកាតនៃក្រសួងរ៉ែនិងធម្មពលលោកជីបសួរដើម្បីសុំការបកស្រាយជុំវិញរឿងនេះបានទេនៅថ្ងៃទី9មិថុនាដោយសារលោកប្រាប់ថាកំពុងជាប់រវល់ប៉ុន្តែរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទាបាញ់ថ្លែងទទួលស្គាល់នៅក្នុងពិធីប្រគល់និងទទួលដំណក់ប្រេងដំបងថាដំណើរការទាញយកប្រេងកាតនេះអាចជួបបញ្ហាខ្លះប៉ុន្តែលោកថាអាចដោះស្រាយតាមស្ថានភាពជាក់ស្ដែងបន្ថែមពីនេះលោកឆ្លៀតចោទប្រកាន់អ្នកដែលមានមតិផ្ទុយរដ្ឋាភិបាលថារកមធ្យោបាយប្រឌិតរឿងបំផ្លិចបំផ្លាញនិងរារាំងដល់ការអភិវឌ្ឍប្រទេសជាដើមមានអ្នកបកស្រាយទីដើម្បីបំភ្លេចបំផ្លាញឬក៏មានមហិច្ឆតាដើម្បីរារាំងនៅការអភិវឌ្ឍការរីកចម្រើនរបស់ប្រទេសយើងដែលគេតែងតែឃើញថាជាផលប្រយោជន៍ក្នុងការបំភ្លេចបំផ្លាញជាតិបានគេធ្វើហើយទោះជាយ៉ាងណាក្តីប្រជាពលរដ្ឋរស់នៅខេត្តបាត់ដំបងលោកស្រីថុយគឹមលាក់ប្រាប់ថាលោកស្រីក៏តាមដានរឿងបូមប្រេងនៅកម្ពុជាដែរដោយលោកស្រីសង្កេតឃើញថារដ្ឋាភិបាលនៅមិនទាន់បង្ហាញលទ្ធផលជាក់ស្ដែងដោយការអះអាងរបស់ពលរដ្ឋនៅឡើយទេខ្ញុំជាវិជាប្រវត្តិខ្ញុំចង់ឲ្យគាត់បង្ហាញជាក់ស្ដែងពីដំណក់ប្រេងដែលរកឃើញនៅក្នុងប្រទេសកម្ពុជាយើងឲ្យជាក់ស្ដែងមកហើយសំខាន់វិជាប្រវត្តិរាល់ថ្ងៃអិញប្រេងមកសម្រាប់ធ្វើការដែលបើមានប្រទេសយើងមានប្រេងនឹងទទួលផលបានតែអត់បានអញ្ចឹងនៅតដែលអញ្ចឹងដោយឡែកសមាជិកបណ្ដាញយុវជនកម្ពុជាលោកសាន់ម៉ាឡាមើលឃើញថាក្រុមហ៊ុនប្រេង Chris Energy ប្រកាសខ្សែធនបានធ្វើឲ្យប៉ះពាល់ដល់មុខមាត់របស់រដ្ឋាភិបាលគណៈរដ្ឋាភិបាលកំពុងមានមោទនភាពនិងអបអរសាទរចំពោះដំណក់ប្រេងដំបងរបស់កម្ពុជាលោកយល់ថារដ្ឋាភិបាលគួរចាប់ផ្ដើមកិច្ចសន្ទនាជាមួយគ្រប់ភាគីពាក់ព័ន្ធឡើងវិញដើម្បីធានានូវប្រសិទ្ធភាពនិងតម្លាភាពជាពិសេសមុននឹងសម្រេចចិត្តផ្ដល់សិទ្ធិឲ្យក្រុមហ៊ុនវិនិយោគលើវិស័យប្រេងកាតណាមួយនៅកម្ពុជាវាធ្វើឲ្យយើងកើតជាការងឿងឆ្ងល់អំពីនីតិវិធីបែបបទឬក៏របៀបដែលរដ្ឋាភិបាលប្រគល់សិទ្ធិទៅឲ្យក្រុមហ៊ុននេះនៅក្នុងការធ្វើអាជីវកម្មប្រេងថាតើរដ្ឋាភិបាលបានធ្វើការសិក្សាស្រាវជ្រាវច្បាស់លាស់ឬក៏មានការសម្រេចចិត្តអស់ចន្លោះណាមួយដែលទេព្រោះតាមដឹងក្រុមហ៊ុននេះមានរឿងអស្ចារ្យជាច្រើនក្រសួងរាយនឹងធម្មពលធ្លាប់លើឡើងថាកម្ពុជាគ្រោងនាំចេញប្រេងឆៅទៅកាន់ទីផ្សារអន្តរជាតិក្នុងដំណាក់កាលដំបូងក្នុងបរិមាណពី27ទៅ30ម៉ឺនបារ៉ែលកាលពីចុងខែឧសភាក៏ប៉ុន្តែជាក់ស្ដែងទិន្នផលប្រេងនៅឈូងសមុទ្រខ្មែរបូមបានមិនដល់3000ធុងផងក្នុងមួយថ្ងៃចំនួននេះតិចជាងការរំពឹងទុកជាងពាក់កណ្ដាលដំបូងឡើយភាគីក្រុមហ៊ុន Chris Energy អះអាងថានឹងអាចផលិតបានប្រេង7500ធុងក្នុងមួយថ្ងៃក៏ប៉ុន្តែក្រុមហ៊ុននេះបានប្រកាសខ្សែធនកាលពីថ្ងៃទី4ខែមិថុនាដោយសាររកឃើញបរិមាណប្រេងតិចនិងគ្មានលទ្ធភាពសងបំណុលខ្ញុំបាទលេងម៉ាលីអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីកម្ពុជាកំពុងតែប្រឹងប្រែងយកឈ្មោះជាប្រទេសមួយនាំប្រេងចេញទៅក្រៅប្រទេសនៅក្នុងចំណោមប្រទេសមួយចំនួននៅក្នុងតំបន់បន្ទាប់ពីទទួលបានដំណក់ប្រេងដំបូងកាលពីខែធ្នូឆ្នាំ2020តើក្តីសុបិននេះអាចក្លាយជាការពិតប៉ុណ្ណាសម្រាប់កម្ពុជា
សំលូននាងរងចាំស្ដាប់បទសម្ភាសន៍រវាងអ្នកស្រីសុជីវីជាមួយនឹងស្ថាបនិកអង្គការមេដាធម្មជាតិលោកអាលិចហាន់ដ្រូកនសាលេសដេវីតសិនហៅអាលិចអំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនាពេលបន្តិចទៀតនេះបាទសូមអរគុណបលូននាងជាទីមេត្រីគណៈកម្មការជាតិរៀបចំការបោះឆ្នោតឬហៅកាត់ថាកោជោបសម្រាប់លុបចោលការបោះឆ្នោតសាកល្បងជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ដែលគ្រោងធ្វើនៅថ្ងៃទី20ខែមិថុនាតាមបញ្ជារបស់លោកហ៊ុនសែនក្រោមហេតុផលថាដើម្បីបង្ការការឆ្លងរាលដាលជំងឺកូវីដ-19អ្នកជំនាញការងារបោះឆ្នោតលើកឡើងថាកោជោបពុំបានបើកទូលាយព័ត៌មានតាក់ទងទៅនឹងការរៀបចំប្រព័ន្ធបោះឆ្នោតសាកល្បងនេះឲ្យអ្នកពាក់ព័ន្ធនិងប្រជាពលរដ្ឋបានយល់ដឹងអំពីសារៈសំខាន់នៃការបោះឆ្នោតនេះទេដែលបង្កើតឲ្យមានមន្ទិលសង្ស័យជាច្រើនអ្នកវិភាគនយោបាយថាការបង្ហាញឲ្យឃើញការបោះឆ្នោតដែលពុំមានដំណាភាពតាំងតពីដំបូងបែបនេះគណៈបកកណ្ដាលអំណាចគិតមិនផុតពីការរិះគន់ថានឹងប្រើប្រាស់ការបោះឆ្នោតនេះដើម្បីកេងចំណេញនយោបាយនិងការកេងបន្លំការបោះឆ្នោតបន្តទៅទៀតអ្នកស្រីសុជីវីមានសេចក្តីរាយការណ៍ជំនួយព័ត៌មាននេះគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតសម្រាប់លុបចោលគម្រោងបោះឆ្នោតសាកល្បងរបស់ខ្លួនភ្លាមៗនៅក្រោយពេលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាផ្ទាល់មាត់ទៅស្ថាប័នដែលរបបឯកបករបស់លោកតែងអះអាងថាឯករាជ្យនេះកាលពីយប់ថ្ងៃទី9ខែមិថុនាម្សិលមិញសេចក្តីសម្រេចរបស់កោជបឲ្យដឹងថាការលុបចោលនេះដោយយោងតាមស្ថានភាពធ្ងន់ធ្ងរនៃការឆ្លងរាលដាលជំងឺកូវីដ-19 និងទប់ស្កាត់ការឆ្លងរាលដាលជំងឺនេះវិទ្យុអាស៊ីសេរីពុំទាន់អាចសុំការបញ្ជាក់បន្ថែមពីអ្នកនាំពាក្យកោជបលោកហងពុទ្ធាបានទេកាលពីយប់ថ្ងៃទី9ខែមិថុនាដោយទូរស័ព្ទមិនអាចទាក់ទងបានបើទោះជាយ៉ាងណាសេចក្តីសម្រេចរបស់កោជបមិនបានបញ្ជាក់ទេថាតើការបោះឆ្នោតសាកល្បងនេះត្រូវលុបចោលទាំងស្រុងឬអាចនឹងដំណើរការឡើងវិញនៅពេលណាមួយដែលជំងឺកូវីដ-19 បានធូរស្រាលវិញនោះឡើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចេញបញ្ជាតាមរយៈសារជាសម្លេងរយៈពេលជិត10នាទីថាកោជបត្រូវលុបចោលបន្ទាន់នៃការគៀងគរអ្នកពាក់ព័ន្ធចូលរួមវគ្គបណ្ដុះបណ្ដាលរៀបចំការបោះឆ្នោតសាលបងលោកហ៊ុនសែនក៏បានបញ្ជាទៅអភិបាលខេត្តក្រុងទាំងអស់ចាត់វិធានការអនុវត្តតាមបទបញ្ជានេះឲ្យមានប្រសិទ្ធភាពក្នុងពេលវេលាដែលយើងកំពុងតែប្រឈមជាមួយនឹងការឆ្លងវីរុសរាលដាលនៃជំងឺ COVID-19ព្រមទាំងការបង្កបង្កើនផលរបស់ប្រជាជនផងដូច្នេះខ្ញុំសូមចេញបទបញ្ជាជូនទៅឯកឧត្តមលោកជំទាវអភិបាលរាជធានីខេត្តទាំងអស់សូមគុំប្រមូលប្រជាជនមកធ្វើការបណ្ដុះបណ្ដាលរៀនសូត្រសម្រាប់ការបោះឆ្នោតសាលបងនេះចាប់ពីពេលវេលានេះទទួលបទបញ្ជានេះតទៅព្រោះខ្ញុំបានដឹងថាថ្ងៃស្អែកនេះនឹងមានការវឹកហាត់នៅខេត្តមួយចំនួនខ្ញុំត្រូវបង្ខំចិត្តចេញបទបញ្ជានេះដើម្បីទប់ស្កាត់ការប្រមូលប្រជាជនដើម្បីនឹងមកហកហាត់ប្រើប្រាស់បិចឬក៏របៀបណាមួយនោះក្នុងការបោះឆ្នោតសាធារណៈដែលគ្មានការចាំបាច់តតែសោះមិនខុសពីការបញ្ជានៅក្នុងសេចក្តីសម្រេចរបស់កោជបដែរលិខិតចេញបន្ទាន់ភ្លាមៗរបស់ប្រមុខរដ្ឋាភិបាលលោកហ៊ុនសែនបានបញ្ជាក់ថាបទបញ្ជាឲ្យលុបចោលការបោះឆ្នោតនេះសំអាងលើស្ថានភាពជាក់ស្ដែងនៃការរីករាលដាលជំងឺ COVID-19 កោជបបានជូនដំណឹងកាលពីថ្ងៃទី1ខែមិថុនាដោយកំណត់យកថ្ងៃទី20ខែមិថុនាអនុវត្តការបោះឆ្នោតសាលបងសម្រាប់ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដែលធ្វើឡើងនៅទូទាំង25រាជធានីខេត្តកោជបបានកំណត់យកការិយាល័យចំនួន2នៅតាមឃុំសង្កាត់នីមួយៗពលគឺមានចំនួនការិយាល័យបោះឆ្នោតសរុបចំនួន50នៅទូទាំងប្រទេសនឹងទទួលពាក្យអ្នកសង្កេតការពីគ្រប់មជ្ឈដ្ឋានចាប់ពីថ្ងៃទី1ដល់ថ្ងៃទី18ខែមិថុនាសេចក្តីប្រកាសរបស់កោជបបញ្ជាក់ថានោះគឺជាការបោះឆ្នោតដែលប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យាឬជាការបោះឆ្នោតអេឡិចត្រូនិកបើតាមកោជបបការបោះឆ្នោតនេះជាផ្នែកមួយនៃការសិក្សានិងកែលម្អនីតិវិធីបោះឆ្នោតមុននឹងកោជបបសម្រាប់ជាផ្លូវការដាក់ឲ្យប្រើប្រាស់ប្រព័ន្ធអេឡិចត្រូនិកនៅក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5នៅក្នុងឆ្នាំ2022ខាងមុខតែទោះជាយ៉ាងណាទីប្រឹក្សាអង្គការផ្នែកបោះឆ្នោតខំហ្វ្រែលគឺលោកគុលបញ្ញាលើកឡើងថាកោជបមិនបានបើកចំហព័ត៌មានឲ្យខាងអង្គការសង្គមស៊ីវិលបានចូលរួមស្វែងយល់ពីរបៀបរបបនិងប្រព័ន្ធបោះឆ្នោតថ្មីតាមប្រព័ន្ធកុំព្យូទ័រនេះឡើយដែលធ្វើឲ្យមានមន្ទិលសង្ស័យជាច្រើនយើងយល់ឃើញថាកោជបធ្វើហ្នឹងក៏សំខាន់សម្រាប់គាត់ដើម្បីសាកបងបច្ចេកវិទ្យា
platform គាត់រកឃើញថ្មីនឹងដើម្បីតេស្តមើលថាវាធ្វើការអត់ណាប៉ិនយើងភាគីផ្សេងផ្សេងចូលទៅនាំនេះគិតរឿងនឹងដើម្បីផ្ដល់ជាយោបល់រឿងនឹងនឹងនៅមានកម្រិតជាមួយគ្នានេះអ្នកវិភាគនយោបាយដែលភៀសខ្លួននៅក្រៅប្រទេសលោកកឹមសុខមើលឃើញថាការបង្កើតឲ្យមានការបោះឆ្នោតដែលពុំមានដំណាភាពតាំងពីដំបូងបែបនេះនឹងនាំឲ្យមានការចោទប្រកាន់បន្តទៀតថាគណៈបកកាន់អំណាចអាចនឹងប្រើប្រាស់ស្ថាប័នបោះឆ្នោតនេះដើម្បីកេងបន្លំសិលឹកឆ្នោតលោកបារម្ភថាអាចនឹងមានករណីប្រើប្រាស់ប្រព័ន្ធអេឡិចត្រូនិកសរសេរកម្មវិធីកុំព្យូទ័រលំអៀងទៅបកកាន់អំណាចដោយការប្រើប្រាស់ទិន្នន័យខ្លែងបន្លំផ្ដល់សម្លេងឆ្នោតលើសលប់ទៅឲ្យបកនេះដោយស្វ័យប្រវត្តិដែលមិនខុសគ្នាពីការលួចសិលឹកឆ្នោតប្រសិនបើពុំមានភាគីជំនាញពាក់ព័ន្ធទាំងជាតិនិងអន្តរជាតិបានតាមដានប្រព័ន្ធអេឡិចត្រូនិកដែលគ្រប់គ្រងដោយកជបតែឯងនោះប្រសិនបើឲ្យអង្គការបោះឆ្នោតនៃប្រទេសមួយចេះតែរៀបចំដោយមិនមានការទុកចិត្តអញ្ចឹងគេសរសេរកូដដើម្បីកំណត់នៅលទ្ធផលរបៀបណាក៏ស្រេចតែគេពីព្រោះការបោះឆ្នោតសាក់លបងនេះវាដូចជារបៀបធ្វើប្រជាមតិជាតិមួយដើម្បីស្ទង់មើលអំពីតម្រូវការរបស់ប្រជាពលរដ្ឋថាត្រូវការគណៈបកនយោបាយប្រភេទណាមានកម្មវិធីនយោបាយប្រភេទណាហើយត្រូវការបេក្ខជនដែលមានទស្សនវិស័យនយោបាយប្រភេទណាលោកកឹមសុខផ្ដល់ទស្សនៈថាបើទោះបីជាមានការលុបចោលការបោះឆ្នោតសាលបងនេះក៏ដោយក៏ទំនងជាពុំមានការពន្យាការបោះឆ្នោតឃុំសង្កាត់អាណត្តិទី5នៅក្នុងឆ្នាំ2022ដែរព្រោះនោះគឺជាលេសតែមួយគត់ដែលបកកណ្ដាលអំណាចអាចយកមកប្រើប្រាស់ដើម្បីបន្លំបង្ហាញពីការគ្រប់គ្រងត្រឹមត្រូវស្របច្បាប់របស់ខ្លួនរដ្ឋាភិបាលបានកំណត់យកថ្ងៃទី22ខែមិថុនាឆ្នាំ2020ជាថ្ងៃបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់មកដល់ពេលនេះមានគណៈបកនយោបាយជាង40ហើយដែលបានចុះបញ្ជីជាផ្លូវការត្រៀមចូលរួមការប្រកួតប្រជែងរកសម្លេងឆ្នោតអាណត្តិទី5នៅពេលខាងមុខសហគមន៍ជាតិអន្តរជាតិរួមទាំងអនុរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកអ្នកស្រី Wendy Sherman ដែលទើបមកបំពេញទស្សនកិច្ចនៅកម្ពុជាផងជំរុញរដ្ឋាភិបាលបើកលំហនយោបាយនិងពលរដ្ឋឡើងវិញនៅមុនការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2022នឹងការបោះឆ្នោតតំណាងរាស្ត្រឆ្នាំ2023ខាងមុខបាទលោកនាងជាទីមេត្រីក្រុមអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook បញ្ចេញមតិចម្រុះជុំវិញវិធានការរបស់អាជ្ញាធររាជធានីភ្នំពេញចំពោះអ្នករស់នៅលើទឹកទន្លេសាបនៅក្នុងរាជធានីភ្នំពេញអ្នកខ្លះបង្ហាញការជឿជាក់លើវិធានការនេះថាអាចមានប្រសិទ្ធភាពក៏ប៉ុន្តែអ្នកខ្លះទៀតមិនមានជំនឿថាអាជ្ញាធរនឹងអនុវត្តបានជោគជ័យនោះឡើយព្រោះអ្នករស់នៅលើទឹកនោះភាគច្រើនជាជនជាតិវៀតណាមដែលរស់នៅលើទឹកចាក់គ្រឹះយូរឆ្នាំមកហើយស្របពេលដែលប្រទេសវៀតណាមនៅតែមានឥទ្ធិពលលើថ្នាក់ដឹកនាំរបស់ប្រទេសកម្ពុជាបច្ចុប្បន្នពួកគេដាក់ការសង្ស័យថាវិធានការនេះអាចជាល្បិចដដែលរបស់អាជ្ញាធរលោកហ៊ុនសែនដើម្បីផ្ដល់ដីសម្បត្តិសេដ្ឋកិច្ចនឹងសិទ្ធិរស់នៅស្របច្បាប់របស់ជនជាតិវៀតណាមទាំងនោះស្របតាមសំណើរបស់មេដឹកនាំវៀតណាមបាទពីរដ្ឋធានី Washington លោកសេចបណ្ឌិតសូមដកស្រង់នៅទស្សនៈមួយចំនួនរបស់អ្នកប្រើប្រាស់បណ្ដាញសង្គមជុំវិញរឿងនេះមកជម្រាបជូនលោកអ្នកនាងដូចតទៅអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook ភាគច្រើនមិនសូវជាចាប់អារម្មណ៍រឿងផលប៉ះពាល់បរិស្ថានប្រហែលនោះទេដោយពួកគាត់នាំគ្នាផ្ដោតតែទៅលើវិធានការរបស់អាជ្ញាធរថាតើអាចអនុវត្តបានជោគជ័យដោយការបណ្ដេញប្រជាពលរដ្ឋនៅតំបន់បូរីកេឡាតំបន់បឹងកក់បូឌីងនិងតំបន់សំបុកចាបក្នុងរាជធានីភ្នំពេញកន្លងមកនោះឬក៏យ៉ាងណាអ្នកខ្លះបានចាប់អារម្មណ៍ទៅលើករណីជនជាតិវៀតណាមទាំងនោះមករស់នៅលើទឹកដីកម្ពុជាដោយសេរីដែលខុសគ្នាឆ្ងាយពីស្ថានភាពប្រជាពលរដ្ឋខ្មែររស់នៅក្នុងដែនដីកម្ពុជាក្រោមដែលកំពុងគ្រប់គ្រងដោយវៀតណាមនោះចំណែកអ្នកខ្លះទៀតថាជនជាតិវៀតណាមបានមកដណ្ដើមមុខរបរនិងប្រើប្រាស់ឬទាញយកផលពីធនធានធម្មជាតិរបស់ខ្មែរយ៉ាងគំហុកនិងបែបអនាធិបតេយ្យម្ចាស់ករណី Facebook ឈ្មោះច័ន្ទផល្លាបានសរសេរឬខមមិនរិះគន់ជុំវិញរឿងនេះថាជនជាតិវៀតណាមបានមកដណ្ដើមឆ្នាំងបាយខ្មែរម្ចាស់បឹងទន្លេសាបយូរណាស់មកហើយល្មមដល់ពេលត្រឡប់ទៅស្រុករបស់ខ្លួនវិញហើយព្រោះមករស់នៅឲ្យពេញបឹងទន្លេសាបរកតែខ្មែរជាម្ចាស់ស្រុកទៅនេសាទឬទៅកំសាន្តមិនបានសោះម្ចាស់ករណី Facebook មួយទៀតឈ្មោះ Empori បានផុសរូបថតដែលបង្ហាញពីទិដ្ឋភាពទូកនេសាទដោយម្រាមដៃនិងផ្ទះបណ្ដែតលើទឹកទន្លេភ្ជាប់ជាមួយនឹងរូបភាពទាំងនេះ Empori សរសេរអត្ថាធិប្បាយបែបឌឺដងជាពាក្យការផងជំនាញជនជាតិវៀតណាមមករស់នៅលើទឹកទន្លេស្រុកខ្មែរដែរថាបងឈលលើស្ពានសម្លឹងផ្ទះពៅឬថាពីលពៅនឹងត្រូវចាក់ចេញលោកនិយាយមែនឬគ្រាន់ថាលេង
ទ្រូងបងចំបែងសែននៅអាឡៃបើអូនឡើងគោកមកនៅនឹងបងដីទួលជាក្រុងបងត្រៀមជូនថ្លៃពុកអូនពុកបងចំណងនិស័យមិត្តភាពប្រពៃដងកេតមើលឆ្នាំបើដកយុទ្ធការបនដែតតាមទឹកនោះបងរលឹកនឹកដល់គូកម្មស្វាយមួយពីរអ្នកស៊ីដាប្រាច់កម្មទឹកភ្នែករហាមកម្មព្រោះអូនព្រឿងខមមិនឆ្លើយតបនឹងម្ចាស់ករណី Facebook ឈ្មោះ Emporie នេះម្ចាស់ករណី Facebook ឈ្មោះសង្ឃឹមថ្ងៃមួយបានសរសេរតបថាបើបានចាក់ចេញមែនវាជារឿងប្រវត្តិសាស្ត្រហើយម្ចាស់ករណី Facebook មួយទៀតឈ្មោះប្រសើរមករាបានសរសេរតបដែរថាខ្ញុំមិនជឿថារដ្ឋហ៊ានដេញពួកគេទៅស្រុកវិញហើយពួកគេព្រមចេញទៅវិញនោះទេចាំ31កុម្ភៈសិនទៅចំណែកម្ចាស់ករណី Facebook មួយទៀតឈ្មោះជាងមែនក៏បានចូលរួមច្បល់ដែរថាមិនសង្ឃឹមទេព្រោះថាក្រាន់តែទូតវៀតណាមមានប្រតិកម្មភ្លាមបើជាថាពិចារណាសិនបាទពាក់ព័ន្ធនឹងបញ្ហាបរិស្ថានវិញម្ចាស់ករណី Facebook ឈ្មោះសេងអានងៅបានខមមិនតបដែរថាបើប្រមូលស្បោងនិងខោទឹកនោមមិនតិចជាង100តោននោះទេពីមុខនេះខ្ញុំប្រទះឃើញសឹងរាល់ថ្ងៃរីឯម្ចាស់ករណី Facebook ឈ្មោះស៊ីងហ៊ឺឡុងក៏បានខមមិនតបបែបឌឺដងជុំវិញរឿងនេះដែរថាអូនព្រឿងទៅណាកើតបើមិនទាន់បានគ្រប់គ្រងទាំងអស់ផងហ្នឹងចំណែកម្ចាស់ករណី Facebook មួយទៀតឈ្មោះសខុមសក៏សរសេរតបដោយខ្លីបែបឌឺដងដែរថាសង្ឃឹមថ្ងៃមួយបងនឹងរូបអូនបានជាគូគ្រងលើដីគោកហើយដោយឡែកម្ចាស់ករណី Facebook មួយទៀតឈ្មោះបូណាក៏បានផុសរូបដែលបង្ហាញពីទិដ្ឋភាពទូកនេសាទដូចម្រាមដៃនិងផ្ទះបណ្ដែតលើទឹកទន្លេដោយសរសេរអត្ថាធិប្បាយមកជាមួយផងថាគាំទ្រចំពោះចំណាត់ការរបស់សាលាក្រុងហើយក៏មិនមែនជារឿងដែលត្រូវមកធ្វើការបញ្ញាចិត្តនោះទេវាជាភារកិច្ចរបស់អស់លោកនៅក្នុងនាមជាអ្នកដឹកនាំម្យ៉ាងទៀតត្រូវធ្វើសក្ខីកម្មឲ្យបានច្បាស់ថាជនជាតិទាំងនោះជាជនអន្តោប្រវេសន៍ខុសច្បាប់ឬក៏យ៉ាងណាហើយក៏សូមគាំទ្រឲ្យមានចំណាត់ការទូទាំងប្រទេសផងដែរបាទខមមិនតបនឹងទស្សនៈរបស់សុខុមសម្ចាស់ករណី Facebook ឈ្មោះជ័យសាឡុងក៏បានសរសេរតបដែរថាធ្វើលក្ខណៈក្តៅដូចនៅបូឌីងនិងបឹងកក់បានទៅរួចចំណែកម្ចាស់ករណី Facebook ឈ្មោះសុករដ្ឋាបានខមមិនដែរថាប្រសិនបើជួនជាតិវៀតណាមមិនឡើងគោកឬមិនទៅស្រុកវិញតើបងប្អូនខ្មែរគួរធ្វើបែបណាបើបងប្អូនខ្មែរកម្ពុជាក្រោមត្រូវវៀតណាមជិះជាន់ខ្លាំងណាស់ឬបងប្អូនខ្មែរដេកចាំមើលឲ្យគេជិះជាន់ឲ្យគេធ្វើអ្វីតាមចិត្តទៀតបាទរងចាំមើលដំណោះស្រាយរបស់រដ្ឋាភិបាលទាំងអស់គ្នាចំណែកម្ចាស់ករណី Facebook មួយទៀតឈ្មោះផនបញ្ញាក៏បានសរសេរឲ្យដឹងដែរថាសមាគមខ្មែរវៀតណាមនៅកម្ពុជាដែលមានសមាជិកប្រមាណ 1,000 គ្រួសារបានដាក់លិខិតស្នើសុំទៅសាលារដ្ឋាភិបាលព្រំពេញឲ្យរកទីតាំងណាមួយសមស្របដើម្បីពួកគេបានប្រកបមុខរបរចិញ្ចឹមត្រីដូចដើមវិញនេះជាល្បិចដដាលដដាលបែបមិនខុសពីដី40ហិកតានិងអ្នករស់នៅលើទឹកបឹងទន្លេសាបនៅកំពង់ឆ្នាំងនោះទេអញ្ញាធររបបលហ៊ុនសែនរងការរិះគន់ថាតែងតែមិនហ៊ានប្រើវិធានការក្តៅក្នុងការជម្លៀសប្រជាពលរដ្ឋវៀតណាមដែលសង្ស័យថារស់នៅខុសច្បាប់លើបឹងទន្លេសាបជាយូរឆ្នាំមកហើយឲ្យចេញពីកម្ពុជាផ្ទុយទៅវិញក្នុងរឿងចំនួនដីធ្លីដែលពាក់ព័ន្ធនឹងពលរដ្ឋខ្មែរម្ចាស់ស្រុកវិញអញ្ញាធរឬក៏ក្រុមហ៊ុនតែងតែប្រើប្រាស់កម្លាំងប្រដាប់អាវុធមកបាញ់រះនិងបង្ក្រាបយ៉ាងចាស់ដៃលើប្រជាពលរដ្ឋខ្លួនឯងជាក់ស្ដែងដូចជាករណីចុងក្រោយដែលបានកើតឡើងនៅភូមិទួលព្រិចស្រុកអង្គស្នួលខេត្តកណ្ដាលជាដើមបាទលោកនាងជាទីមេត្រីកម្ពុជាកំពុងតែប្រឹងប្រែងយកឈ្មោះជាប្រទេសនាំចេញប្រេងមួយនៅក្នុងចំណោមប្រទេសមួយចំនួននៅក្នុងតំបន់បន្ទាប់ពីទទួលបានដំណក់ប្រេងដំបូងកាលពីចុងឆ្នាំ2020ក៏ប៉ុន្តែក្រុមហ៊ុនប្រេង Chris Energy ដែលបានរកឃើញដំណក់ប្រេងដំបូងនៅកម្ពុជាបានប្រកាសខ្សែធនកាលពីថ្ងៃទី4ខែមិថុនាដោយសារតែរកឃើញបរិមាណប្រេងតិចនិងគ្មានលទ្ធភាពសងបំណុលអ្នកជំនាញផ្នែកបរិស្ថាននិងធនធានធម្មជាតិមិនរំពឹងថាការទាញយកប្រេងនៅកម្ពុជាអាចនឹងដំណើរការបានវិញភ្លាមៗក្រោយក្រុមហ៊ុន Chris Energy ប្រកាសខ្សែធននោះទេដោយសារតែបញ្ហាធំៗមួយចំនួនតើកម្ពុជាគួរបន្តរំពឹងលើធនធានប្រេងកាតនេះតទៅទៀតដែរឬយ៉ាងណាសូមលោកនាងស្ដាប់បទសម្ភាសន៍រវាងអ្នកស្រីសុជីវីជាមួយនឹងស្ថាបនិកអង្គការមេដាធម្មជាតិលោក Alejandro Gonzalez Davidson ហៅ Alex អំពីរឿងនេះដូចតទៅ
ការប្រកាសរបស់ក្រុមហ៊ុន Chris Energy នេះតើនឹងធ្វើឲ្យប៉ះពាល់ទៅដល់វិស័យប្រេងកាតនៅកម្ពុជាយ៉ាងម៉េចខ្លះបើយើងប្រៀបធៀបទៅនឹងប្រវត្តិសាស្ត្រប្រវត្តិវិស័យប្រេងនៅកម្ពុជានឹងអ្វីចា៎គឺជារឿងបាត់ល្អសម្រាប់ប្រជាជនកម្ពុជាដែលប្រជាជនកម្ពុជាក្រោយពីឮសម្ដេចហ៊ុនសែននិយាយប្រហែលខែមុនថាកម្ពុជានឹងមាននឹងក្លាយទៅជាប្រទេសដែលផលិតប្រេងនៅក្នុងពេលឆាប់ៗនេះក៏ប៉ុន្តែខ្ញុំមិនមានអីចាប់បាល់ទេរឿងខ្សែធននេះពីព្រោះដឹងថាក្រុមហ៊ុន Chris Energy នេះគឺប្រឈមនឹងខ្សែធននៅក្នុងពេលឆាប់ៗនេះដោយសារបំណុលទី1ទី2ដោយសារចំនួនប្រេងនៅកម្ពុជាហាក់បីដូចជាមិនច្រើនអីប្រហែលទេបាទហើយមូលហេតុមួយទៀតនឹងដោយសារយើងដឹងថានៅប្រទេសកម្ពុជាឲ្យតែក្រុមហ៊ុនឯកជនតាក់ទងជាមួយនឹងក្រុមហ៊ុនជាមួយក្រសួងរាយធម្មពលដឹងតែត្រូវតែគេហៅថាបងលុយក្រំតុកបាទសុកតាំងគេទៅតែចែក200ដុល្លារអ្នកមានអំណាចអញ្ចឹងគេឲ្យលើកនេះគឺជាការបរាជ័យធំបំផុតមួយអញ្ចឹងខ្ញុំឆ្លើយសំណួរឲ្យខ្លីខ្ញុំថាក្នុងកលតិសៈបច្ចុប្បន្ននេះมันងាយនឹងមានក្រុមហ៊ុនណាមួយដែលអាចទិញភាគរយក៏សិតរបស់ Chris Energy ដើម្បីផលិតបំប្រេងនៅកម្ពុជាហើយខ្ញុំសូមបញ្ជាក់ចំណុចមួយទៀតខ្ញុំថាក្នុងពេលបច្ចុប្បន្ននេះគឺដោយសារមានបញ្ហា COVID-19 ផងមានតម្លៃនៃប្រេងកាតនៅទីផ្សារអន្តរជាតិហ្នឹងគឺអត់ទៅខ្ពស់ប្រហែលទេ60 70ដុល្លារហើយប្រហែលខែមុនហ្នឹងគឺធ្លាក់ត្រឹម20 30ដុល្លារហើយបើមើលឆ្នាំ2008មកបារ៉ែលហ្នឹងគឺ150ដុល្លារអញ្ចឹងក្នុងពេលនេះគឺมันសំមានសង្គមសម្រាប់វិស័យប្រេងកាតនៅប្រទេសកម្ពុជាបាទចាសម្រាប់រយៈពេលទៅមុខទៀតនៅក្រោយពេលដែលវិបត្តិ COVID-19 នឹងចប់ហើយស្ថានភាពទីផ្សារប្រេងនឹងល្អអីជាដើមនឹងតើអាចសង្ឃឹមថានឹងមានគេមកទៀតទេបើទោះបីជាការអះអាងរបស់ក្រុមហ៊ុន Chris Energy នឹងលើកឡើងថាប្រេងរបស់កម្ពុជានឹងមិនមានចំនួនច្រើនទៅតាមការរំពឹងទុកអីជាដើមនឹងចាខ្ញុំថាពេលដែល Chris Energy ប្រាពៀថាគេបានមូលក្នុងតម្លៃជាមជ្ឈមដូចជា7800បារ៉ែលក្នុងមួយថ្ងៃខុសពីអរវិលគេបានរំពឹងទុករហូតដល់3ដងមួយថ្ងៃ 7,500 ឥឡូវក្រុមហ៊ុនអាមេរិកកាំងក្តីក្រុមហ៊ុនចិនក្តីក្រុមហ៊ុនថៃក្តីនឹងដែលទ្រាប់ចាប់អារម្មណ៍ទៅលើរឿងហ្នឹងគឺគេមិនដឹងទេគេប្រកាសថាគេនឹងយកព័ត៌មានហ្នឹងទៅពិចារណាវិញថ្ងៃខ្ញុំថាអត់សមមានសង្ឃឹមក៏ប៉ុន្តែនៅប្រហែលឆ្នាំទៅមុខទៀតបើសិនជាតម្លៃនៃប្រេងកាតនៅក្នុងទីផ្សារអន្តរជាតិឡើងរហូតដល់120 130 150ដុល្លារឬក៏អាចលើសពីហ្នឹងគឺអាចនឹងពិតមានក្តីសង្ឃឹមឡើងវិញប៉ុន្តែខ្ញុំសូមនិយាយចំណុចមួយទៀតដែលសូមឲ្យតាលោកហ៊ុនសែនហ្នឹងក៏គាត់បដកម្មប្រមាណខែមុនដល់ពេលដែលមានអ្នកខ្លះគេប្រកលឬក៏គេបារម្ភថារឿងប្រេងកាតនៅកម្ពុជាគឺអាចនឹងក្លាយទៅជាបណ្ដាសាមួយសម្រាប់ប្រទេសកម្ពុជាបាទលោកក៏ចែកគាត់និយាយថាមិនមែនជាបណ្ដាសាទេគឺជាឱកាសជារឿងមោទនភាពជារឿងប្រវត្តិសាស្ត្រសម្រាប់ប្រទេសកម្ពុជាប៉ុន្តែសម្រាប់ខ្ញុំវិញនៅពេលដែលខ្ញុំលើកព័ត៌មានថាគ្រីសិសនៃជីខ្សែធនហើយมันអាចបំប្រេងมันអាចចំណេញគឺខ្ញុំថាល្អដោយសារខ្ញុំបារម្ភមែនទែនគឺបារម្ភថាប្រសិនជារបបលោកហ៊ុនសែនដែលជារដ្ឋាភិបាលមិនស្របច្បាប់ជារដ្ឋាភិបាលប្រាច់ការជារដ្ឋាភិបាលពុកបលួយកំពូលប្រសិនជាមានលទ្ធភាពបំប្រេងបំកាស់គឺអាចនឹងមានឱកាសក្រាញអំណាចតទៅមុខទៀតនឹងទួបាបទៅលើប្រជាជនខ្លួនឯងរយៈពេល10ឆ្នាំ20ឆ្នាំ30ឆ្នាំតទៅមុខទៀតខ្ញុំសូមដាក់ឧទាហរណ៍ជាក់ស្ដែងប្រទេសរុស្ស៊ីក្រោមលោកពូទីនដែលជារបបប្រាតកម្មនឹងគឺបានចំណូលច្រើនណាស់ពីប្រេងពីគះរយៈពេល20ឆ្នាំកន្លងមកនឹងដែលធ្វើឲ្យគាត់អត់គ្រប់សិទ្ធិមនុស្សហើយគាត់បំផ្លាញប្រជាធិបតេយ្យនៅប្រទេសរុស្ស៊ីបានឧទាហរណ៍មួយទៀតនឹងគឺមានប្រទេសនៅអាហ្វ្រិកនឹងឈ្មោះ Equatorial Guinea ជាប្រទេសទួយដែលមានប្រេងច្រើនណាស់ដែលលក់ប្រេងទៅកាប្រទេសហើយមានរបបប្រាតកម្មជាង40ឆ្នាំហើយទួបាបទៅលើប្រជាជនខ្លួនឯងហើយប្រជាជន Equatorial Guinea នឹងគឺសឹងតែមិនបានចំណូលទេគឺអ្នកបានចំណូលគឺអ្នកមានអំណាចកំពូលកំពូលជាពិសេសគ្រួសារដែលមានអំណាចហ្នឹងបាទប្រទេសអ៊ីរ៉ង់ហ្នឹងក៏បានចំណូលពីប្រេងច្រើនដែលទួយរបបប្រាតកម្មហ្នឹងគឺកាន់តែប្រាតកម្មហើយអត់ខ្វល់អំពីប្រជាជនខ្លួនឯងហើយអត់ខ្វល់អំពីតនកម្មអន្តរជាតិដែលថាគេមានប្រេងអញ្ចឹងនៅពេលដែលលោកហ៊ុនសែនជាមួយគ្នាគាត់អត់មានចំណូលពីប្រេងខ្ញុំថាជារឿងដែលគួរឲ្យសោកស្ដាយក៏ប៉ុន្តែក៏ជារឿងល្អសម្រាប់សិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាហើយ10ឆ្នាំទៅមុខទៀតឬក៏20ឆ្នាំទៅមុខទៀតឬក៏5ឆ្នាំទៅមុខទៀតចុះបើសិនជាមានការផ្លាស់ប្ដូររដ្ឋាភិបាលហើយកម្ពុជាដឹកនាំដោយគេហៅថារដ្ឋាភិបាលប៉ិតប្រកាសស្របច្បាប់ប្រជាធិបតេយ្យនឹងគឺសញ្ញាគមត្រាថ្មីជាមួយក្រុមហ៊ុនផ្សេងដើម្បីបំប្រែងដើម្បីផ្ដល់គេហៅថាក្តីសង្ឃឹមដល់ប្រទេសកម្ពុជា
ខ្ញុំថាក្នុងពេលនេះលោកហ៊ុនសែនមិនអាចបំប្រែងបានគឺជារឿងល្អវិញតើត្រង់នោះយ៉ាងម៉េចឥឡូវតើអាចនិយាយបានយ៉ាងម៉េចធនធានរ៉ែប្រេងកាតកម្ពុជានឹងពិតជាអាចមានចំនួនអាចឲ្យកម្ពុជានឹងទ្រទ្រង់សេដ្ឋកិច្ចជាតិដែរទេហើយអ្វីដែលអាលិចចង់រក្សាទុកនឹងគឺថាសម្រាប់ប្រទេសជាតិទាំងមូលនោះយ៉ាងម៉េចដែរធនធានរ៉ែតិចនឹងតើអាចជួយទៅសេដ្ឋកិច្ចបានយ៉ាងម៉េចហើយការសบายចិត្តមិនធុករករធនធានរ៉ែនឹងយ៉ាងម៉េចបើវាតិចអញ្ចឹងនឹងចារបបលោកហ៊ុនសែនជារបបមួយដែលប្រកាសមិនគ្រប់សិទ្ធិមនុស្សដែលបំផ្លាញសេចក្តីសុខរបស់ប្រជាជនខ្មែរសឹងតែទាំងអស់បាទជារបបមួយដែលកត់តែចំណូលសម្រាប់បាក់ពួកគាត់ទេអានឹងគឺជារឿងមួយដែលប្រជាជនខ្មែរគេដឹងគ្រប់គ្នាគេគាត់តែនិយាយជាសាធារណៈបានបើសិនជារបបប្រជាលោកហ៊ុនសែននឹងគេមានចំណូលពីធនធានធម្មជាតិនៃប្រទេសកម្ពុជាលក្ខណៈច្រើនឧទាហរណ៍ថាមួយឆ្នាំរាប់ពាន់លានដុល្លារដោយប្រទេសប្រជាមួយចំនួនអានឹងជារឿងដែលហានិភ័យបំផុតសម្រាប់សិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាអញ្ចឹងអានឹងខ្ញុំចង់និយាយខ្ញុំមិនចង់និយាយថាប្រទេសកម្ពុជាមិនអាចមានលទ្ធភាពបំប្រែងបានគឺសប្បាយចិត្តទេអត់ទេយើងគាត់ថារបបលោកហ៊ុនសែនมันមានលទ្ធភាពมันមានចំណូលពីរឿងប្រេងកាតហ្នឹងគឺជារឿងល្អព្រោះគំពេញថាប៉ាសិនជាឧទាហរណ៍ថាក្រុមហ៊ុនណាមួយមកបំប្រែងនៅប្រទេសកម្ពុជាហើយបានចំណូលរាប់រយឬក៏រាប់ពាន់លានដុល្លារក្នុងមួយឆ្នាំហ្នឹងខ្ញុំថាប្រជាជនខ្មែរទទួលផលតិចណាដែលទទួលផលគឺអ្នកណាក្រុមហ៊ុនបរទេសជាមួយនឹងមន្ត្រីរដ្ឋាភិបាលថ្នាក់កំពូលកំពូលហ្នឹងដូចយើងឃើញឧទាហរណ៍ជាក់ស្ដែងពីមាសនៅកម្ពុជាក្រុមហ៊ុនដែលរុករកមាសគឺច្រើនណាស់ហើយរុករករហូតតែប៉ាត់គេមិនរុករកទេគេទោះអាជីវកម្មពេញតែមិនក៏ប៉ុន្តែប្រជាជនខ្មែរសួរថាបានចំណូលប្រមាណពីមាសរដ្ឋបានចំណូលប្រមាណពីមាសសឹងតែអត់បានខ្សាច់បូមតាមទលេតាមព្រែកនៅខេត្តកោះកុងខេត្តកំពតខេត្តព្រះសីហនុជាពិសេសខេត្តកោះកុងហ្នឹងពីឆ្នាំ2007រហូតដល់ឆ្នាំ2016ហ្នឹងខ្សាច់សមុទ្រហ្នឹងដែលនាំចេញទៅសង្ហបរីមានតម្លៃជាង700លានដុល្លារប្រតិភិបាលបានចំណូលប្រមាណសឹងតែអត់បានចំណូលទេហើយមិនត្រឹមប្រតិភិបាលអត់ចំណូលទេប្រជាជនខ្មែរខ្លួនឯងក៏អត់ចំណូលទេហើយប្រជាជនមូលដ្ឋានមិននិយាយទេមានតែវេទនាមានតែទឹកភ្នែកទេដោយសារការទួលនេសាទរបស់គេគឺត្រូវបានបំផ្លាញដោយសារសកម្មភាពបំខ្សាច់ហើយចំណុចទី2គឺតកតនឹងចំនួនតិចហ្នឹងគឺបើហ្នឹងគឺមិនមែនខ្ញុំមានបច្ចេកទេសខ្ញុំមិនដឹងទេអាហ្នឹងខ្ញុំគាត់តែអាននៅរបាយការណ៍ឬក៏អត្ថបទរបស់ក្រុមហ៊ុនខ្លួនឯងផ្ទាល់ហើយក្រុមហ៊ុនហ្នឹងគេនិយាយអញ្ចឹងច្រើនតែគេថានៅតំបន់ block A តំបន់ហ្នឹងគឺសម្បត្តិក្រុមហ៊ុនថៃដែលកំពុងតាមងប្រេងក្បែរក្បែរហ្នឹងក៏មិនសមមានចំណូលឲ្យផុតទៅដល់រាប់ពាន់លានដុល្លារទេអញ្ចឹងគឺហើយក៏ខ្ញុំទៅអាមេរិកប្រហែលខែមុនខ្ញុំទៅលេងរដ្ឋ Texas ខ្ញុំក៏បានជួបជាមួយនឹងតំណាងឬក៏សមាជិកនៃវិស័យប្រេងកាតហ្នឹងហើយក៏គេបានប្រាប់ខ្ញុំថានៅកម្ពុជាឧបសគ្គមាន2ឧបសគ្គទី1គឺអំពើពុករលួយឧបសគ្គទី2គឺចំនួនប្រេងនៅតំបន់នោះគឺតិចមែនតើតកតទៅនឹងរឿងហ្នឹងគឺប្រាក់ចំណូលដែលបានមកពីវិស័យរ៉ែនេះគឺនឹងត្រូវប្រើប្រាស់ទៅក្នុងវិស័យសំខាន់ពីរគឺវិស័យអប់រំនិងវិស័យសុខាភិបាលតើអាលិចយល់ឃើញយ៉ាងម៉េចដែរត្រង់ពីការអះអាងចូលទៅទ្រទ្រង់សេដ្ឋកិច្ចនឹងថាតើពិតជាអាចទ្រទ្រង់សេដ្ឋកិច្ចឬក៏អាចជួយទៅដល់វិស័យនឹងបានដែរទេក្នុងពេលបច្ចុប្បន្ននេះយើងដឹងថាมันអាចជួយអីទៅលើប្រព័ន្ធទៅលើវិស័យសុខាភិបាលឬក៏ទៅលើវិស័យអប់រំទេប៉ុន្តែនៅក្នុងពេលអនាគតវាអាចនឹងស្ថានភាពអាចនឹងវិវត្តអានឹងចំណុចទី1ចំណុចទី2កុំភ្លេចថាមានវិស័យផ្សេងផ្សេងដល់ប្រទេសកម្ពុជារដ្ឋាភិបាលរបបលោកហ៊ុនសែននឹងជាពិសេសក្រសួងរាយធម្មពលនឹងគឺអត់ទាន់បានបដោតទេឧទាហរណ៍ធម្មពលដែលចេញពីផ្ទាំងសូឡាអញ្ចឹងគឺបើសិនជារបបលោកហ៊ុនសែននឹងគឺអនុញ្ញាតឲ្យក្រុមហ៊ុនស្អាតស្អំវិនិយោគមកប្រទេសកម្ពុជានៅក្នុងវិស័យគេហៅថា solar energy គឺវិស័យធម្មពលបានចេញពីព្រះអាទិត្យនឹងគឺអាចជាចំណូលសម្រាប់រដ្ឋបាទចំណូលសម្រាប់ប្រជាជនអាចមានការងារធ្វើហើយរឿងសំខាន់បំផុតគឺអាចនឹងមានពលឺឬក៏ធម្មពលថោកនឹងជាកងកងអានឹងចំណុចទី1ចំណុចទី2មុននឹងខ្ញុំនិយាយជាមួយបងខ្ញុំក៏បានស្ដាប់ឡើងវិញនៅប្រសាសន៍របស់លោកហ៊ុនសែនខែធ្នូឆ្នាំ2020ហើយខ្ញុំមានអារម្មណ៍ថាគាត់ប្រកាសថាកំពុងតែខ្វះគេរឿងដែលក្រុមហ៊ុន Chris Energy បានប្រកាសថាខ្សែធននឹងគឺជារឿងអាម៉ាស់បំផុតដល់របបលោកហ៊ុនសែនតែខ្សែយើងឃើញថាប្រជាជនខ្មែរមិនដឹងងងឹតហើយប្រជាជនខ្មែរមិនដូចសម័យ75ដល់79អត់ដឹងព័ត៌មានអីទាំងអស់ទេឥឡូវនេះយើងដឹងសឹងតែគ្រប់គ្នាអញ្ចឹងគាត់បើសិនជាគាត់មានគេហៅថា secretary ថ្លែងចូលនៅក្នុងខ្លួនមួយចំនួនគាត់គួរតែសំទោសជាសាធារណៈបាទគាត់ដាច់ការត្រូវតែសំទោសជាសាធារណៈហើយគាត់ត្រូវតែបកស្រាយចំពោះប្រជាជនកម្ពុជាហើយគាត់ក៏ត្រូវតែបកស្រាយដល់ប្រជាជនខ្មែរហេតុអ្វីបានជាអនុញ្ញាតឲ្យក្រុមហ៊ុន Chris Energy ដែលមានបំណុលជាង400លានដុល្លារមកវិនិយោគនៅក្នុងវិស័យ
ในประเด็นการให้กรมไปตัดประเด็นการแมนจีหรือว่าคนใจนะจ้าบางยังบัดมันจับตัวโรงจำประเด็นหนึ่งหรือก็ចំណាយថាដោយសារតែធនធានយើងក៏តិចហើយយើងអាចនឹងមានបញ្ហាច្រើនណាស់នៅពេលដែលវិនិយោគវិស័យហ្នឹងតើយើងគួរតែងាកទៅយ៉ាងម៉េចពង្រឹងចំណូលថវិកាជាតិហ្នឹងទៅលើវិស័យអីផ្សេងទេដើម្បីកុំឲ្យយើងផ្ដេកផ្ដួលទៅលើធនធានរ៉ែប្រេងដែលយើងគិតថាមានចំនួនតិចហ្នឹងចា៎ខ្ញុំថាវិស័យទីដែលធនធានពិភពលោកបាទអង្គការអន្តរជាតិបាទអ្នកជំនាញបានប្រាប់រដ្ឋាភិបាលលោកហ៊ុនសែនតាំងពីឆ្នាំ2005 2006ច្រើនដងទី1Eco Tourism មានន័យថា Tourism មកលេងទន្ទានធម្មជាតិនៅកម្ពុជាហ្នឹងក៏បានចម្រុះច្រើនណាស់សម្រាប់ប្រជាជនមូលដ្ឋាននិងសម្រាប់រដ្ឋទី2ពលឺព្រះអាទិត្យឬក៏ខ្យល់ធម្មពលបានពីខ្យល់ធម្មពលបានពីព្រះអាទិត្យហើយយើងឃើញតែកន្លងមកគឺអត់ធ្វើទោះតែប្រហែលកន្លែងហើយអួតចាសសូមឆ្លើយអរគុណច្រើនអាលិចចាសសូមជម្រាបលាអាលិចត្រឹមប៉ុណ្ណេះចាបាទជម្រាបលាអរគុណច្រើនបងសុខសប្បាយបាទលោកនាងទើបបានស្ដាប់បទសម្ភាសន៍រវាងអ្នកស្រីសុជីវីជាមួយស្ថាបនិកអង្គការមេដាធម្មជាតិលោកអាលិចហាន់ដ្រូកនសាលេសដេវីតសិនពីវិស័យប្រេងនៅកម្ពុជានៅពេលដែលក្រុមហ៊ុនប្រកាសខ្សែធនបលូននាងជាទីមេត្រីលោកនាងកំពុងតែស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកនៅក្នុងឱកាសនេះដែរខ្ញុំបាទសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាទាំងអស់ដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអាស៊ីសេរីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកនាងការគាំទ្ររបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងថែមទៀតនៅក្នុងការស្វែងរកនិងផ្តល់ព័ត៌មានជូនលោកនាងមានអ្នកស្ដាប់និងអ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៅទៀតយើងខ្ញុំសូមអរគុណទុកជាមុនហើយសូមអញ្ជើញលោកនាងកញ្ញាចូលរួមឲ្យមានសកម្មភាពផ្តល់ព័ត៌មានរបស់យើងនេះកាន់តែជោគជ័យបន្ថែមទៀតលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ Share ការផ្សាយរបស់យើងនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិដើម្បីការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនសូមអរគុណបលូននាងជាទីមេត្រីគណៈបកប្រឆាំងនិងអ្នកវិភាគអះអាងថាការចែកអំណោយជូនប្រជាពលរដ្ឋមិនមែនជាដំណោះស្រាយយូរអង្វែងនោះឡើយដំណោះស្រាយដែលសំខាន់នោះគឺរដ្ឋត្រូវតែមានយន្តការអភិវឌ្ឍសេដ្ឋកិច្ចឲ្យបានច្បាស់លាស់ជួយដល់ប្រជាពលរដ្ឋដើម្បីធ្វើឲ្យប្រជាពលរដ្ឋក្លាយទៅជាមនុស្សរឹងមាំនៅក្នុងសង្គមបានការលើកឡើងនេះគឺធ្វើឡើងនៅក្រោយពេលដែលគណៈបកសង្គ្រោះជាតិបានធ្វើយុទ្ធនាការលក់នាឡិកាលោកសំរាំងស៊ីដែលប្រមូលថវិកាបានជាង200,000ដុល្លារដើម្បីយកទៅជួយសង្គ្រោះប្រជាពលរដ្ឋដែលកំពុងត្រូវការស្បៀងបន្ទាន់លោកទីនសាការីយ៉ាមានសេចក្តីរាយការណ៍ជំនួយព័ត៌មាននេះគណៈបកប្រឆាំងអះអាងថាទោះបីជាគណៈបកសង្គ្រោះជាតិប្រមូលថវិកាបានជាង200,000ដុល្លារសម្រាប់យកទៅជួយសង្គ្រោះប្រជាពលរដ្ឋកំពុងតែខ្វះខាតស្បៀងនៅពេលនេះក្តីតែចំនួននេះពុំមាននិរន្តរភាពយូរអង្វែងឡើយសមាជិកគណៈកម្មការរៀបចំជាវនីលការលោកសំរងស៊ីនិងជាប្រធានគណៈបកសង្គ្រោះជាតិប្រចាំនៅប្រទេសបារាំងលោកទេពមនោរមមានប្រសាសន៍ថាយុទ្ធនាការជាវនីលការលោកសំរងស៊ីទទួលបានជោគជ័យដោយពលរដ្ឋចូលរួមថវិកាមនុស្សធម៌ដើម្បីយកទៅជួយអ្នករងគ្រោះនៅពេលនេះក្តីតែមិនអាចជួយប្រជាពលរដ្ឋបានច្រើននិងគ្រប់គ្នាបានទេលោកបន្ថែមថាអ្វីដែលគណៈបកប្រឆាំងចង់បាននោះគឺរដ្ឋាភិបាលល្អមួយដែលអាចបង្កើតការងារឲ្យពលរដ្ឋធ្វើបានគ្រប់គ្នាគ្មានអំពើពុករលួយនឹងដឹកនាំប្រទេសមានការរីកចម្រើនយើងមិនអាចដោះស្រាយបញ្ហាជីវភាពប្រជាពលរដ្ឋបានយូរអង្វែងទេនេះជាមធ្យោបាយមួយជួយដើម្បីក្នុងគ្រាអាសន្នប៉ុន្តែបើយើងចង់ជួយប្រជាពលរដ្ឋដើម្បីឲ្យគាត់អាចមានលទ្ធភាពរស់ដោយខ្លួនឯងដោយគ្មានជំនួយដោយគ្មានពឹងពាក់ទៅលើអ្នកដទៃនឹងតើតែយើងធ្វើយ៉ាងណាឲ្យមានការផ្លាស់ប្ដូរនៅក្នុងប្រទេសកម្ពុជាការលើកឡើងនេះនៅក្រោយពេលគណៈបកសង្គ្រោះជាតិបានធ្វើយុទ្ធនាការជាវនីលការលោកសំរងស៊ីតម្លៃ5ដុល្លារក្នុងបានមួយសន្លឹកដល់បានបញ្ចប់ទៅកាលពីថ្ងៃទី6មិថុនាទីបំផុតមានអ្នកចូលរួមជាវបាននីលការនេះបានកើនឡើងដល់ជាង400,000នាក់សរុបជាទឹកប្រាក់បានជាង220,000ដុល្លារអាមេរិកបញ្ហានេះនេះវិភាគមើលឃើញថាជាកាយវិការមនុស្សធម៌មួយដែលប្រជាពលរដ្ឋនៅក្រៅស្រុកនិងក្នុងស្រុកបានជួយគ្នាតាមរយៈយុទ្ធនាការជាវនីលការនេះក្នុងពេលប្រជាពលរដ្ឋកម្ពុជាកំពុងតែរងគ្រោះដោយសារតែជំងឺ COVID-19 ទោះបីជាបែបនេះក្តីអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានធ្លាប់អះអាងថាកម្ពុជាមានការរីកចម្រើនស្ទើរគ្រប់វិស័យក្រោមការដឹកនាំនៃរដ្ឋាភិបាលគណៈបកប្រជាជនកម្ពុជា
លោកបន្តថាអតិភិបសំខាន់របស់គណៈបកកណ្ដាលអំណាចនៅពេលនេះគឺការដោះស្រាយបញ្ហាប្រឈមរបស់ប្រជាពលរដ្ឋក្រមជាមក្រៅច្បាប់ចង់ធ្វើអីធ្វើអីអានឹងជារឿងរបស់គេបាទគណៈបកប្រជាជនគិតតែធ្វើការគិតគូរអំពីសកម្មភាពរបស់ខ្លួនចុះទៅមូលដ្ឋានផ្សារភ្ជាប់សុខទុក្ខជាមួយប្រជាជនតែប៉ុណ្ណោះទេបាទរីរដ្ឋាភិបាលគណៈបកប្រជាជនចាំតែមើលអ្នកណាប្រព្រឹត្តខុសច្បាប់និងបង្ក្រាបនិងទប់ស្កាត់មិនឲ្យមានការងើបឡើងបានទេបាទដោយពីការអះអាងនេះក្រុមនៃវិភាគនិងអង្គការសិទ្ធិមនុស្សមើលឃើញថារដ្ឋាភិបាលដឹកនាំដោយគណបកប្រជាជនកម្ពុជានេះពូកែខាងបបិទមាត់បង្ក្រាបនិងចាប់ប្រជាពលរដ្ឋដល់ប្រើសិទ្ធិសេរីភាពរបស់ខ្លួនធានាដល់រដ្ឋធម្មនុញ្ញដាក់ពន្ធនាគារប៉ុន្តែខាងដោះស្រាយបញ្ហាសេដ្ឋកិច្ចប្រទេសជាតិវិញរដ្ឋាភិបាលឯកបកនេះធ្វើឲ្យមានគម្លាតអ្នកមាននិងអ្នកក្រកាន់តែច្រើនក្រុមអ្នកមានអំណាចនិងបកពួករស់នៅក្នុងផ្ទះវីឡាស្កឹមស្កៃលើសពី1ជិះរថយន្តទំនើបមានតម្លៃរាប់សែនដុល្លារនឹងដើរចាយវាយហ៊ឺហាគ្មានទុកព្រួយអ្វីឡើយស្របពេលពលរដ្ឋជាច្រើនទៀតរកព្រឹកខ្វះល្ងាចនោះតើតោងនឹងការចាយអំណោយវិញក្រុមនៃវិភាគលើកឡើងថាគណៈបកកណ្ដាលអំណាចហាក់សម្ដែងការយកចិត្តទុកដាក់ដល់ប្រជាពលរដ្ឋតែនៅពេលឃោសនាបោះឆ្នោតម្ដងតែប៉ុណ្ណោះដល់គណៈបកនេះយកការចាយអំណោយជាគោលមានសរងបេជេងមីនិងអង្គរជាដើមដើម្បីទាក់ទាញការគាំទ្រតែក្រោយពីការបោះឆ្នោតរដ្ឋាភិបាលឯកបកមិនសូវរវីរវល់នឹងប្រដ្ឋឡើយនៅវិភាគនយោបាយនៅប្រទេសខ្លួននៅក្រៅប្រទេសលោកកឹមសុខមានប្រសាសន៍ថាគណៈបកប្រជាជនកម្ពុជាតែងតែប្រើនយោបាយប្រជាប្រធិបតេយ្យដោយប្រើប្រាស់ការចែកអំណោយនេះជាគោលលោកកឹមសុខបន្ថែមថាការចែកអំណោយសឹងតែជាទម្លាប់ដដាលទៅហើយរបស់គណៈបកកាន់អំណាចលោកអង្គថាការដឹកនាំរដ្ឋមិនមែនយកការចែកអំណោយជាគោលនោះទេបញ្ហាសំខាន់គឺរដ្ឋត្រូវទទួលខុសត្រូវលើប្រជាពលរដ្ឋត្រូវមានយន្តការអភិវឌ្ឍសេដ្ឋកិច្ចឲ្យបានជាលក្ខណៈដឹកនាំពង្វក់ពលរដ្ឋឲ្យគិតតែពីអំណោយគឺជារបៀបដឹកនាំបោកប្រាស់ប្រជាពលរដ្ឋនិងបំផ្លាញប្រទេសជាតិពីព្រោះនៅក្នុងទម្រង់នៃការដឹកនាំរដ្ឋអត់មានអំណោយពីអ្នកដឹកនាំទេមានតែការទទួលខុសត្រូវមានតែកាតព្វកិច្ចរបស់អ្នកដឹកនាំដែលត្រូវដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋរីឯអ្នកខ្លោមមើលផ្នែកអភិវឌ្ឍសង្គមបណ្ឌិតសេនស៊ូរីវិញបញ្ជាក់ថាការចាយអំណោយនេះក្រៅពីអ្នកនយោបាយធ្វើនយោបាយប្រជាពិធនោះក៏ជាគំរូអាក្រក់មួយដែរដែលធ្វើឲ្យពលរដ្ឋលែងមានម្ចាស់ការដោយខ្លួនឯងលោកបន្ថែមថាយន្តការទទួលខុសត្រូវរបស់រដ្ឋាភិបាលនិងការទទួលខុសត្រូវរបស់ពលរដ្ឋខ្លួនឯងគឺជារឿងសំខាន់ដូចគ្នាកន្លងមកជាបទពិសោធន៍ដែលយើងសង្កេតនៅក្នុងសង្គមយើងតាមបែបនរវិទ្យាហ្នឹងយើងឃើញថាពីដើមមកមនុស្សខ្មែរគាត់មានការត្រៀមខ្លួនល្អណាស់ហើយគាត់មិនសូវជាមនុស្សដែលពឹងពាក់លើអ្នកដតីប្រមាណទេជាពិសេសរបៀបប្រព័ន្ធព្រោះនៅការដោះស្រាយបញ្ហាហានិភ័យដែលកើតឡើងប្រចាំឆ្នាំណាឧទាហរណ៍ជាក់ស្ដែងដូចជាប្រជាពលរដ្ឋដែលនៅតាមតំបន់លិចទឹកនៅជុំវិញបឹងទន្លេសាបអញ្ចឹងគាត់តែងតែត្រៀមខ្លួនជានិច្ចតាំងពីខែប្រាំងមកតាំងពីរឿងអុសរឿងស្មៅគោស្មៅកបីអីអញ្ចឹងទៅគាត់មានការរៀបចំទុកហើយគាត់មានការកិនកររៀបចំត្រីងៀតត្រីអីទុកអញ្ចឹងទៅរដ្ឋដែលមានការទទួលខុសត្រូវចំពោះបរិបទខ្លួនគឺរដ្ឋដែលមានយន្តការច្បាស់លាស់ក្នុងការដោះស្រាយបញ្ហារយៈពេលខ្លីនិងរយៈពេលវែងដូចជានៅប្រទេសថៃជាដើមរដ្ឋាភិបាលថៃបានជួយបរិបទរងគ្រោះដោយសារជំងឺ COVID-19 បានចេញជាគោលការណ៍ជួយដល់អ្នករងគ្រោះម្នាក់ប្រមាណជា 5,000 បាតក្នុងមួយខែក្នុងរយៈពេលកំណត់ជាដំណាក់កាលដោយឡែកសម្រាប់កម្ពុជាវិញចាប់តាំងពីផ្ទុះជំងឺរាតត្បាតសកល COVID-19 រដ្ឋាភិបាលដាក់ចេញកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនដល់ប្រជាក្រីក្រនិងងាយរងគ្រោះដោយវិបត្តិជំងឺ COVID-19 បានអនុវត្តចាប់ពីចុងខែមិថុនាឆ្នាំ2020មកប្រជាពលរដ្ឋក្រីក្រប្រមាណជា 7,700,000 គ្រួសារស្មើនឹងជាង 2,700,000 នាក់ទទួលបានការឧបត្ថម្ភសាច់ប្រាក់ពីរដ្ឋដល់គិតរហូតមកដល់ពេលនេះរដ្ឋាភិបាលអះអាងថាបានចំណាយថវិកាសរុបជិត$300,000,000អាមេរិកដើម្បីឧបត្ថម្ភជាសាច់ប្រាក់ជូនប្រជាក្រទាំងនោះផ្អែកតាមតួលេខនេះអត្រាប្រជាក្រអាចមានក្នុងរង្វង់ជាង 17% នៃប្រជាពលរដ្ឋសរុបជាង 15,500,000 នាក់លោកគឹមសុខបន្ថែមថាតួនាទីរបស់រដ្ឋាភិបាលសំខាន់ណាស់ដើម្បីដោះស្រាយជូនប្រជាពលរដ្ឋក្នុងពេលពលរដ្ឋជួបប្រទះបញ្ហាលំបាកបែបនេះត្រូវបំពេញកាតព្វកិច្ចដែលជាតម្រូវការជាក់ស្ដែងរបស់ប្រជាពលរដ្ឋប្រជាពលរដ្ឋត្រូវការស្បៀងត្រូវលៃលកដល់ស្បៀងឲ្យប្រជាពលរដ្ឋហើយបើស្បៀងនឹងមិនគ្រប់ត្រូវផ្ដល់ជូនថវិកាដល់ប្រជាពលរដ្ឋដើម្បីឲ្យប្រជាពលរដ្ឋអាចទិញស្បៀងផងអាចធ្វើអ្វីផ្សេងៗងាយជាងការឧបត្ថម្ភស្បៀងផងប្រជាពលរដ្ឋទាល់រឿងដោះស្រាយបញ្ហាទឹកភ្លើងនិងបំណុលធនាគារ
ត្រូវតែជាកាតព្វកិច្ចរបស់រដ្ឋនិងអ្នកដឹកនាំរដ្ឋទោះបីជាយ៉ាងណាក៏ដោយក្រុមអ្នកវិភាគព្រួយបារម្ភថានៅពេលជំងឺកូវីដ19កាន់តែអស់បន្លាយពេលយូរផលប៉ះពាល់សេដ្ឋកិច្ចនឹងកាន់តែខ្លាំងថែមទៀតបញ្ហានេះនឹងធ្វើឲ្យពលរដ្ឋធ្លាក់ខ្លួនក្នុងបន្ទាត់ក្រីក្រកាន់តែច្រើនថែមទៀតជាមិនខាននៅវិភាគចម្រាញ់អរដ្ឋាភិបាលនៃរបបឯកបកត្រូវមានការទទួលខុសត្រូវនិងយន្តការជួយសង្គ្រោះពលរដ្ឋឲ្យបានច្បាស់លាស់ជាជាងការផ្ដល់ជំនួយឬផ្ដល់អំណោយមួយពេលមួយពេលដោយដែលបានធ្វើនាពេលកន្លងមកធនាគារពិភពលោក World Bank បានប៉ាន់ប្រមាណការពិពេលថ្មីថ្មីនេះថាចាប់តាំងពីខែមិថុនាឆ្នាំ2020ដល់ត្រឹមខែមករាឆ្នាំ2021មានពលរដ្ឋយ៉ាងហោចណាស់ 150,000 គ្រួសារស្មើនឹងជាងកន្លះលាននាក់បានធ្លាក់ខ្លួនក្រដោយសារតែវិបត្តិជំងឺ COVID-19 ធនាគារពិភពលោកដដាលក៏វាតម្លៃដែរថាពលរដ្ឋជាង 450,000 នាក់នៅតែងាយប្រឈមនឹងធ្លាក់ខ្លួនក្រីក្រវិញក្នុងពេលឆាប់ឆាប់នៅពេលណាដែលមានបញ្ហាសេដ្ឋកិច្ចឬកត្តាខាងក្រៅដទៃទៀតខ្ញុំទីនសាការីយ៉ាអសិរ័យប្រធានីវ៉ាស៊ីនតោន